របបសឹកភូមិព្រមមានពីផលវិបាកអវិជ្ជមានប្រសិនបើអាស៊ាននៅតែបន្តដាក់សម្ពាធការដាក់សម្ពាធបន្ថែមទៀតគឺនាំឲ្យមានផលវិបាកអវិជ្ជមានច្រើនជាងវិជ្ជមាននេះជាសេចក្តីបញ្ជាក់របស់ក្រសួងការបរទេសភូមិក្នុងសេចក្តីថ្លែងការណ៍មួយផ្សាយនៅល្ងាចថ្ងៃប្រហោះទី27ខែតុលាការបញ្ជារបស់រដ្ឋមន្ត្រីក្រុងណៃទីដៅនេះគឺដំណាលគ្នាដែលរដ្ឋមន្ត្រីការបរទេសអាស៊ានជួបប្រជុំជាបន្ទាន់នៅទីក្រុងសាកាតាដែលនឹងមិនបានអញ្ជើញភូមិក្នុងកិច្ចប្រជុំបន្ទាន់នៅទីក្រុងសាកាតាប្រេសិតពិសេសអាស៊ានរដ្ឋមន្ត្រីខ្មែរលោកប្រាក់សុខុនបានប្រកាសថ្លែងនៅក្នុងន័យថាប្រមុខការទូតអាស៊ានសុទ្ធតែមានសុឆន្ទៈជួយភូមិដើម្បីរកដំណោះស្រាយដោយសន្តិវិធីក៏ប៉ុន្តែភូមិបានចោទប្រកាន់អាស៊ានថារើសអើងខ្លួនដោយមិនបានអញ្ជើញឲ្យចូលប្រជុំនៅទីក្រុងសាកាតាកាលពីថ្ងៃប្រហោះកិច្ចប្រជុំនៅប្រទេសឥណ្ឌូនេស៊ីនេះគឺធ្វើឡើង2ថ្ងៃបន្ទាប់ពីអ្នករាយការណ៍ពិសេសស្តីពីសិទ្ធិមនុស្សនៅភូមិធ្វើសន្និសីទកាសែតនៅទីស្នាក់ការដាល់របស់អង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កដែលបានថ្លែងសេចក្តីសោកស្ដាយថាសហគមន៍អន្តរជាតិហាក់បានទុកប្រជាជនភូមិចោលឲ្យរស់នៅក្នុងភាពភ័យខ្លាចនិងក្រោមអំពើឃោរឃៅរបស់របបសឹកដើម្បីចូលរួមដោះស្រាយបញ្ហាអ្នករាយការណ៍ពិសេសស្ដីពីសិទ្ធិមនុស្សប្រចាំភូមិក៏បានអំពាវនាវឲ្យសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មឲ្យធ្ងន់ទៅលើរបបសឹកជាសម្ពាធឲ្យភូមិកែប្រែចរិតក៏ប៉ុន្តែភូមិវិញក្រៅពីប្រមានពីផលវិបាកអវិជ្ជមានប្រសិនបើអាស៊ាននៅតែបន្តដាក់សម្ពាធលើភូមិក៏បញ្ជាក់ដែរថាគម្រោងការដើរចេញពីវិបត្តិនយោបាយគឺត្រូវការពេលវេលាទោះបីជាថ្លែងយ៉ាងនេះក្តីតែរបបសឹកទីក្រុងណៃពីដើមពុំបានលើកឡើងសោះឡើយថាដំណើរចាក់ចេញពីវិបត្តិនយោបាយនេះគឺត្រូវការចរចាសម្រុះសម្រួលនិងពិភាក្សាគ្នាជាមួយក្រុមគណៈបកប្រឆាំងនោះទេសំណុំរឿងភូមិជាវិញ្ញាសានយោបាយមួយដ៏លំបាកនៅក្នុងកិច្ចប្រជុំអាស៊ានដែលនឹងប្រព្រឹត្តទៅនៅរាជធានីភ្នំពេញពីថ្ងៃទី10ដល់ទី13វិច្ឆិកាខាងមុខនៅក្នុងនាមជាប្រធានផ្លាស់វេនអាស៊ានកម្ពុជាស្នើឲ្យភូមិបញ្ជូនអ្នកតំណាងដែលមិនមែនជាអ្នកនយោបាយមកប្រជុំតែរបបសឹកបានបដិសេធនៅក្នុងសប្តាហ៍នេះដែរកាសែតប្រឆាំងភូមិបានសរសេរផ្សាយថាកម្ពុជាបរាជ័យនៅក្នុងការដោះស្រាយបញ្ហាវិបត្តិនៅភូមិតាមរបាយការណ៍របស់អង្គការការពារសិទ្ធិមនុស្សនៅក្នុងស្រុកភូមិគឺតាំងតែពីរបបសឹកឡើងក្តោបអំណាចដោយរដ្ឋប្រហារមកគឺកម្លាំងយោធាភូមិបានសម្លាប់ប្រជាជនស៊ីវិលប្រមាណជា2300នាក់